ស្វាគមន៍ការមកកាន់ការបង្រៀន jQuery ជាភាសាខ្មែររបស់មជ្ឈមណ្ឌលគោរេ Software HLD ដែលថ្ងៃនេះយើងនឹងបន្តជាមួយនឹង jQuery effect ដែលសិក្សាទៅលើ jQuery fade វិញម្ដងមាតិកាដែលយើងនឹងសិក្សានៅក្នុងថ្ងៃនេះគឺទី1 fade in ទី2 fade out ទី3 fade to goal និងទី4 fade to ជាមុនដំបូងយើងនឹងសិក្សាអ្វីទៅគឺជា jQuery fade in jQuery fade in គឺជា method ដែលមានស្រាប់នៅក្នុង jQuery library ដែលគេប្រើសម្រាប់បង្ហាញការមើលឃើញ HTML element យើងប្រើប្រាស់ jQuery fade in នៅពេលដែលយើងចង់បង្ហាញ element នោះដែល element នោះមាន display ស្មើនឹងណាន់ syntax របស់ jQuery fade in គឺ $selector.fadein ឬក៏យើងអាចប្រើ $selector.fadein បូករួមជាមួយនឹង speed ដែល speed គឺជាល្បឿននៃការ fade in ដែលមាន parameter ជា slow fast ឬក៏ millisecond បូករួមជាមួយនឹង callback function ដែលជា function ដែលនឹងត្រូវ execute បន្តបន្ទាប់ពី fade in នឹងបានបញ្ចប់បន្ទាប់ពីធ្វើការសិក្សាទៅលើ jQuery fade in រួចមកយើងនឹងធ្វើការសិក្សាទៅលើ jQuery fade out វិញម្ដង jQuery fade out គឺជា method របស់ jQuery ដែលយើងប្រើសម្រាប់បន្ថយការមើលឃើញរបស់ HTML element រហូតដល់មើលលែងឃើញតែម្ដងចំពោះ syntax របស់ jQuery fade out គឺ $selector.fadeout ឬក៏ម្យ៉ាងទៀតយើងអាចសរសេរ $selector.fadeout បូករួមជាមួយនឹង speed ដែល speed ជាល្បឿននៃការបន្ថយការមើលឃើញរបស់ element ដែលមាន parameter ជា slow fast ឬក៏ millisecond បូករួមជាមួយនឹង callback function ដែលជា function នឹង execute បន្តបន្ទាប់ពី element នោះបាន fade out បញ្ចប់ម្យ៉ាងវិញទៀតយើងសិក្សាអំពី jQuery fade to goal jQuery fade to goal នឹងជា method របស់ jQuery ដែលយើងប្រើសម្រាប់បន្ថយការមើលឃើញរបស់ HTML element រហូតដល់មើលលែងឃើញតែម្ដងនិងបង្ហាញ HTML element នោះឲ្យបង្ហាញរូបរាងត្រឡប់មកវិញ syntax របស់ jQuery fade to goal នឹងមាន $selector.fadeToGoal ឬក៏ $selector.fadeToGoal បូករួមជាមួយនឹង speed ដែល speed នឹងគឺជាល្បឿននៃការ fade out និង fade in បូករួមជាមួយនឹង callback function ដែលជា function សម្រាប់ execute បន្តមួយវិញទៀតយើងនឹងសិក្សាអំពី jQuery fade to jQuery fade to នឹងជា method របស់ jQuery ដែរដែលយើងប្រើសម្រាប់បន្ថយការមើលឃើញរបស់ HTML element រហូតដល់កម្រិត opacity ណាមួយដែលយើងបានកំណត់ syntax របស់ jQuery fade to គឺ $selector.fadeTo បូករួមជាមួយនឹង speed ដែលជាល្បឿនរបស់វា opacity គឺជា parameter ដែលតម្រូវឲ្យយើងដាក់កម្រិតនៃការមើលឃើញរបស់ HTML element ដែលមានតម្លៃចាប់ពី0រហូតដល់1និងចុងក្រោយគឺ callback function ដែលជា function ដែលនឹងត្រូវ execute បន្តបន្ទាប់ពី fade to នោះបានបញ្ចប់ដើម្បីឲ្យអ្នកនរគ្នាកាន់តែយល់ជាមួយនឹងការប្រើប្រាស់ jQuery effect ទៅលើ fade in fade out fade to goal និង fade to ពេលនេះសូមទស្សនាការ demo